Hello, សួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍មកកាន់វីដេអូថ្មីហ្នឹងហើយហើយយប់មិញគឺ Apple ក៏បានចេញ iOS 18ហើយមុខងារដែលខ្ញុំចូលចិត្តជាងគេនោះគឺមុខងារដែលចាក់សោនៅលើកម្មវិធីបងប្អូនហ្នឹងហើយខ្ញុំពិតជាពេញចិត្តមែនទែនដោយសារទូរស័ព្ទខ្ញុំគឺគេអាសាខ្ចីហើយអញ្ចឹងវាញ៉ៃៗដោយសារអ្នកខ្ចីនោះពេលដែលខ្ចីហើយគាត់មិនខ្ចីទៅធម្មតាទេគាត់ខ្ចីហើយគាត់ឆែកមើលទៀតអញ្ចឹងiOS 18នឹងគឺខ្ញុំពេញចិត្តជាងគេគឺមុខងារចាក់សោ Face ID នៅលើកម្មវិធីនឹងបងប្អូនអស់នេះហ្នឹងហើយឥឡូវខ្ញុំបានអាប់ដេតហើយបងប្អូនអស់នេះគឺ iOS 18ហើយខ្ញុំបានចាក់សោនៅលើកម្មវិធីដូចជា Telegram នេះបងប្អូនអស់នេះអញ្ចឹងពេលដែលគេបើកមកគឺគេទាមទារ Face ID ផងយើងអញ្ចឹងបើស្នើយើងជាម្ចាស់គឺយើងអាចបើកបានធម្មតាបងប្អូនអស់នេះនេះហ្នឹងហើយដើម្បីអាចចាក់សោ Face ID នៅលើកម្មវិធីផងយើងបានសម្រាប់ iOS 18គឺអត់មានអីបាក់ទេបងប្អូនហើយក៏អត់មានចូលទៅក្នុង setting ឯងញ៉ៃដែរហ្នឹងហើយឥឡូវឧទាហរណ៍ថាខ្ញុំចង់ចាក់សោ Facebook បងប្អូនអញ្ចឹងគាត់តែបងប្អូនអស់នេះចាក់សកាត់នៅលើ Facebook មកគឺវានឹងឃើញពាក្យ require Face ID ហ្នឹងអញ្ចឹងបងប្អូនអស់នេះគាត់តែចុចលើវាមកគឺវាទាមទារឲ្យយើងចុច require face ID មួយទៀតមកអញ្ចឹងវាកំពុងតែដំណើរការចាក់សោយើងអញ្ចឹងឥឡូវខ្ញុំងាកមុខចេញបន្តមកខ្ញុំធ្វើការបើក Facebook នេះបងប្អូននេះអញ្ចឹងពេលដែលខ្ញុំងាកមុខមកវិញគឺវាចូលវិញធម្មតាហ្នឹងហើយហើយមុខងារនេះគឺវាល្អមែនទែនសម្រាប់យើងចាក់សោលេខកូដធនាគារយើងមកតង់ទៀតដូចជាអេបេខ្ញុំអត់ទាន់បានចាក់ទេហើយខ្ញុំនឹងអាចចាក់ផងដែរបងប្អូនអស់គ្នាហ្នឹងហើយដោយសារខ្ញុំបើក screen record អញ្ចឹងវាអាចចេញបែបនេះហ្នឹងហើយអញ្ចឹងការចាក់សោ Face ID នៅលើកម្មវិធីគឺមានតែប៉ុណ្្នឹងទេបងប្អូនគឺអត់បាក់ទេតែសំខាន់គឺបងប្អូនអស់គ្នាត្រូវ update ទៅដល់ version ចុងក្រោយសិនគឺ version iOS 18 beta បងប្អូនអស់គ្នាហ្នឹងហើយហើយអញ្ចឹងវីដេអូខ្ញុំក៏មានតែប៉ុណ្្នឹងទេអរគុណសម្រាប់ការទស្សនាវីដេអូមួយនេះជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ